បាទពេលដែលភ្នែកគេឈប់គឺយើងអង្គុយលើកៅអីបាទហើយឥឡូវបានឯខាងបោខាងបោទទួលហើយទៅហើយខាងស្រីហើយទៅបោពាក្យល្បែងចាប់ផ្ដើមអើយបងណាហើយបែរណាស់អូយជើញជើញមកនេះជើញមកកបាយកបាយជើញមកកបាយកបាយហ្នឹងហើយដល់កបាយជីមួយឥឡូវឈប់ទៅឈប់ដល់កបាយជីមួយជួយទៀតចូលវាជិតសិនហើយយើងឡើងឈរទៀតឡើងឈរទៀតឥឡូវត្រៀមអត់ណាចាញ់ឈរនេះចាំតែដល់ហើយភ្លេងហ្នឹងហើយល្មមល្មមណាបាទហើយចាប់ដើមមកណាត្រៀមអរិយសមាគ្រាចាញ់យកអាយដលអើយមានអារម្មណ៍អីទៅចាញ់ហ្នឹងចាញ់យកអាយដលឥឡូវសមាគ្រាបាញ់ព្រៀងមកខាងសមាគ្រាហើយចាប់ដើម9សំរងកបាច់មួយនោះចាប់ដើមបន្តទៀតបាទអូយយីសូចាចាគាត់និយាយអញ្ចឹងណាស្រីចាញ់ប្រុសមកវិញហាស្រីចាញ់ប្រុសមកវិញអានេះអង្គនិយាយទុកទុកសិនទុកសិនអូចូលឆ្នាំយ៉ាងនិយាយចាទុកទុកសិនអញ្ចឹងបន្តទៀតបាទស្មើទៀតអាយ៉ាហើយបើតាមសម្លឹងមើលឃើញទៅនៅឃ្លាំងបានតែមួយឯងចានៅត្រវិចបាន5អូយបើឡើងបើឡើងណានៅឃ្លាំងលើដល់ឡើងហើយនៅឃ្លាំងបានតែមួយស្រីទៀតអូយបងប្អូននោះចិត្តណាស់ទៅបងប្អូននៅកន្លែងនេះជួយអនុគ្រោះផងគ្នានៅតែមួយណាឯងហ្នឹងហើយខំមកពីស្រុកឆ្ងាយខំមកពីឆ្ងាយណាហើយហ្នឹងឯងហ្នឹងហើយស៊ូហើយចាប់ប្រើសំភ្លេងបាទត្រៀម
ចុះចុះបាទបើថានៅក្លៀងមិញបានតែមួយឥឡូវបើចាស់គេគេចាក់ជីងទៅបានហ្មងអូយអ្នកឯងតោះចុះទៅណាលេងឲ្យចុះសមាធិអូយនៅមកពីសៃពីអូយអាយ៉ាបបពីសៃពីសមើទៀតណាសមើទៀតហើយណែស្រីស្រីនៅតែមួយណាកូនស្រុកទៀតហ៎ស្រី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 នៅតែមួយស្រុកទៀតកូនធូអូយកំឡោះកំឡោះស្រីជួយឆ្នាំឲ្យស្រីស្រីចប់ទៅហ៎ទៅនោមកទៅស្រីបាយនៅបងទី2នៅបងទី3អូយមែនទេណាឆោឲ្យស្រួលកម្រិតណាស់អ្នកចាញ់អាយ៉ាអូយមានអារម្មណ៍យ៉ាងណាដែរនៅអ្នកឯងណាកូនតាំងតា2ហើយកតុកតា2ដូរកៅអីនោះវិញហ្មងស្រួលហ៎ដូរកៅអីនោះវិញស្រួលអត់ទេបានអង្គុយបានពន្ធជាបកាយមែនទេបកាយមែនទេនឹងឯងអើយមានពីរនាក់អាយ៉ាណែនេះឥឡូវសុំចេះចាប់ដៃគ្នាមួយចាប់ដៃឲ្យចាប់ដៃគ្នាមួយមកចាប់គ្នាមកហ្នឹងអើចាប់ដៃមិនដែរຕ້ອງអេគូដែរមិញអើចាប់ដៃហើយសុំភ្លេងបន្តទៀតបាទYeah.
ចាឡើបានស្រីបានស្រីពេមកដល់ថ្ងៃថ្ងៃចូលឆ្នាំថ្ងៃចូលឆ្នាំយើងឲ្យស្រីស្រីទៅហ្នឹងហើយហ្នឹងហើយរង្វាន់បានកាមកគេឈ្នះចូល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 នេះរង្វាន់អ្នកឈ្នះបានកាមកតោងតាំងដល់វាអាចគោមកមិញអាយយូយហើយណាអូហើយនៅណាណាមិញថាថាណាដេកនៅស្វាយសៀមហ្នឹងកូនស្រុកកូនស្រុកពុទ្ធោដល់ខ្លាំងឡើយឡើយអបាសាទរឡើយអូយប៉ាប៉ាតែឡើយមានការចាត់ចែងឬមួយមិញអីទៀតអូយលៀងកសែងលៀងកសែងហាឥឡូវឥឡូវបងបងអង្គុយតិចទៅលេងមុខនេះមកចិត្តឆាមកដល់ដល់វាឆ្ងាយអត់ទេត្រូវលេងលៀងកសែងចូលអង្គុយអង្គុយលៀងកសែងគេទៅអឺស្រីមួយប្រុសមួយស្រីមួយប្រុសមួយយើងច្រឡោះច្រឡោះហ្នឹងអូយចឹងចឹងចូលលេងទាំងអស់គ្នាបាទអឺអ្នកអង្គុយមើលហ្នឹងចូលមកបានអត់មានកាយខ្មែរទៅចូលលេងបានទេមិនអត់មានកាយខ្មែរចូលលេងបានចូលចូលលេងចូលចូលលេងអស់គ្នាទៅបាទបាទពួកតាខ្លាចលេងទៅអ្នកខ្លាចក៏អត់ដឹងអញ្ចឹងកសែងនេះខ្ញុំកាន់បន្តិចបាទបើឈឺឈឺតិចអត់អីបើថ្ងៃចូលឆ្នាំខ្ញុំវាយឈឺឈឺតិចទៅសុបាយណាមួយឆ្នាំម្ដងឯងមិនមែនមកវាយកទួលគូតគល់គេបានទេណាអឺឥឡូវឲ្យអ្នកចាស់ចាស់តាមកម្មវិធីលាក់មុនកាន់កសែងទៅតលាក់មុនអីឥឡូវខ្ញុំសុំវាយពីកតឲ្យមកហេវាយបាទបាទតែខ្ញុំអត់គួយតែចុះមកបាទនេះតែចាត់ចែងកម្មវិធីជើញដល់បាទអញ្ចឹងកសែងនេះនៅកាន់ដៃខ្ញុំពេលខ្ញុំតលះឲ្យអ្នកណាខ្ញុំរត់ទៅខាងដល់ដៃពេលខ្ញុំបាទពេលដែលតលះទៅនៅខាងក្រោយយើងយកកសែងហ្នឹងវាយអ្នកបន្ទាប់ទៀតរហូតដល់គេរត់ពីទីកន្លែងគួយគេអង្គុយហ្នឹងមកអង្គុយកន្លែងដែរវិញបាទអញ្ចឹងពេលដែលយើងកាន់កសែងយើងដើរតលះឲ្យអ្នកផ្សេងទៀតអញ្ចឹងពេលដែលគេរត់ឡើងវាយយើងចូលគួយកន្លែងគេយល់ទេយើងធ្វើអញ្ចឹងរហូតវិលទៅវិលមកបាទវាយរហូតដល់ទទួលគូដោះទឹកចាំឈប់គឺជាពិសេសគឺថាវាយអ្នកដែលនៅខាងឆ្វេងដៃណាណែបែរខាងឆ្វេងដៃយើងពេលដែលយើងដឹងថាគេលាក់កសែង
អោខាងស្ដាំច្រឡំអោចង់ចង់ចង់ច្រឡំហ៎វិញមិនតរដៃទៅវិញដល់ពេលហ្នឹងហើយខាងស្ដាំដៃហ្នឹងខាងស្ដាំខាងស្ដាំដៃវាយអ្នកខាងស្ដាំដៃណាវាយអ្នកស្ដាំដៃអមែនស្រឡាញ់អ្នកណាវាយតែហ្នឹងឯណាអោហើយជាពិសេសនេះយើងវាយកន្លែងណាវាយកុំវាយជើងកវាយគូតបានហើយវាយតោះឥឡូវយើងច្រៀងបងគ្នាទៅណាយើងច្រៀងចេះច្រៀងអត់បាទជាចាប់ដើមលះខ្សែសមាខាងកៃអូឡូអូឡូណាបាទជាអត់ទេដៃផងអញ្ចឹងយើងជិះរហូតទៅតោះចាប់ដើមចាប់ដើមមក1 2 3លះខ្សែសមាខាងកៃអូឡូអូឡូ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 លះខ្សែសមាខាងកៃអូឡូWe'll be right back.
បែជាហត់ទេស្មើនឹងតែខ្យល់ហត់